Hello everybody, welcome back to my channel. In today's video, we are going to learn English words and sentences. បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ការរៀនភាសាអង់គ្លេសហើយនៅថ្ងៃនេះផងដែរយើងនឹងរៀនតាក់ទងជាមួយនឹងពាក្យជាភាសាអង់គ្លេសរួមទាំងល្បះផងដែរបាទហើយពាក្យដែលយើងនឹងត្រូវរៀននៅថ្ងៃនេះគឺពាក្យតាក់ទងជាមួយនឹងពាក្យសាវ៉ាហើយនិងពាក្យស្មោះត្រង់តោះអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងនឹងទៅតាមដានទស្សនាទាំងអស់គ្នាអញ្ចឹងពាក្យទី1ដែលខ្ញុំនឹងលើកយកមកនេះគឺពាក្យ fickle បាទ fickle នេះនៅក្នុងទំនាក់ទំនង relationship យើងអាចបកថាសាវ៉ាបាទសាវ៉ាឬក៏មិនស្មោះត្រង់ឬត្រឡប់ត្រលិនហ្នឹងមានន័យថាឆាប់ផ្លាស់ប្ដូរចិត្តងាយណាម្ដងចេះម្ដងចុះអញ្ចឹងគេហៅថាត្រឡប់ត្រលិនឬក៏នៅក្នុងទំនាក់ទំនងបែបស្នេហាអីគេនិយាយថាសាវ៉ាបាទស្រឡាញ់អ្នកនោះផងស្រឡាញ់អ្នកនេះផងបាទសាវ៉ាហើយមួយពាក្យទៀតនេះគឺយើងអានថា loyal នេះគឺស្មោះត្រង់បាទស្មោះត្រង់អញ្ចឹងសាវ៉ាគឺផ្ទុយនឹងស្មោះត្រង់ហើយពីរហ្នឹងគឺវាផ្ទុយពីគ្នាបាទតោះអញ្ចឹងយើងក៏លេខទៅមើលឧទាហរណ៍ទាំងអស់គ្នាបាទនេះជាឧទាហរណ៍ហើយខ្ញុំក៏បានដាក់នៅរូបភាពតាក់ទងជាមួយនឹងឧទាហរណ៍របស់យើងហើយរូបភាពនេះគឺយកពី AI ជួយបង្កើតនៅរូបភាពនេះឡើងបាទអញ្ចឹងយើងទៅមើលឧទាហរណ៍ទី1 He loves many girls at the same time He loves many girls at the same time គាត់ស្រឡាញ់មនុស្សស្រីជាច្រើនក្នុងពេលតែមួយអញ្ចឹងពាក្យថា at the same time មានន័យថានៅក្នុងពេលតែមួយបាទ He is very fickle គាត់សាវ៉ាណាស់បាទគាត់សាវ៉ាណាស់អញ្ចឹងស្រឡាញ់មនុស្សស្រីច្រើនអ្នកក្នុងពេលតែមួយគាត់សាវ៉ាណាស់បាទហើយឧទាហរណ៍ទី2នេះ She loves only him នាងស្រឡាញ់តែគាត់ម្នាក់ប៉ុណ្ណោះបាទពាក្យថា only him នេះតែគាត់ម្នាក់ប៉ុណ្ណោះបាទ She is a very loyal girl នាងបាទសំទោសគឺនាងជាស្រីដ៏ស្មោះត្រង់ម្នាក់អញ្ចឹង clear ថា she is a very loyal girl នេះនាងជាស្រីដ៏ស្មោះត្រង់ម្នាក់បាទអញ្ចឹង loyal girl មានន័យថាស្រីដ៏ស្មោះត្រង់បាទស្រីដ៏ស្មោះត្រង់បាទអញ្ចឹងពាក្យដែលយើងនឹងត្រូវរៀននៅក្នុងថ្ងៃនេះគឺមានតែពីរពាក្យនេះទេគឺពាក្យ fickle ហើយនិងពាក្យ loyal បាទប៉ុន្តែខ្ញុំចង់បញ្ជាក់ថាពាក្យដែលមានអត្ថន័យថាសាវ៉ាហើយនិងពាក្យស្មោះត្រង់នៅក្នុងភាសាអង់គ្លេសគឺបាទមានពាក្យផ្សេងទៀតដែលមានអត្ថន័យថាសាវ៉ានិងស្មោះត្រង់នេះណាមិនមែនមានតែពាក្យ fickle ហើយនិងពាក្យ loyal នេះទេបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណបងប្អូនដែលតាមដានទស្សនានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយបងប្អូនសូមជួយចុច like និង subscribe ឲ្យវីដេអូខ្ញុំនេះផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំបានធ្វើវីដេអូបន្តទៀតបើសិនជាបងប្អូនមានចម្ងល់ឬក៏មានអ្វីតាក់ទងជាមួយនឹងភាសាអង់គ្លេសឆ្ងល់បាទអាច comment នៅខាងក្រោមវីដេអូនេះបានបាទអញ្ចឹងអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀត